រុកក៏យកទុំទុំពេញប្រាររោគអ្នកខ្លាហានហ៊ានស្មាំងធ្វើតបកតបកិច្ចយោធានគោបាលជាលុបសាមគ្គីជាភពទ្រមជាតិខេមរាពលិកម្មលះបងសាច់ស្រស់ឈាមស្រស់តស៊ូរំដោះស្មោះជាតិសាសនាពាក់លីរងគ្រោះរងគំពីកាគុណបំណាច់អង្គការថ្លៃមហាអូដំអាហដិតយុទ្ធជនកិត្តគុណមហិមាទៀតដូចជនមីដើម្បីសង្ឃុំរិះរត់រឿងមួមបានជួយឧបត្ថម្ភដល់ដីត្រនំសំរុំវិវត្តសំដាច់នៃចោសំដាច់ថាប្រដីដល់សង្ឃឹមថ្មីគិតគូមកចត់អតិតកងកម្លាំងសោះធន់នីវត្តពេញចិត្តប្រកតរសាគុំក្រងយុទ្ធជនគិតគុណមហិមាហ៊ានដូចជនមីដើម្បីសង្ឃុំរិះរត់រឿងមួមបានជួយឧបត្ថម្ភដល់ដីត្រនំសំរុំវិវត្តសំដាច់នៃចោសំដាច់ថាប្រដីដល់សង្ឃឹមថ្មីគិតគូមកចត់អតិតកងកម្លាំងសោះធន់នីវត្តពេញចិត្តប្រកតរសាគុំក្រង